ពីព័ត៌មានដែលពុនសុផុនប៉ប្រជាជនកម្ពុជាលើកឡើងថាការលុបចោលឬមិនប្រើប្រាស់ពាក្យស្លោកបាក់សង្គ្រោះជាតិគួរធ្វើឡើងជាលាយលក្ខណ៍អក្សរទៅអាចទុកចិត្តបានមន្ត្រីរដ្ឋាភិបាលកម្ពុជារក្សាជំហរប្តឹងយុវជនប្រមាថសត្វលោកសំអាតមតុបីជាមានការសំទោសខណៈបកកាន់អំណាចនិងគណៈបកប្រឆាំងអួតគុណនយោបាយគៀបមុនការបោះឆ្នោតធំសង្កាត់អាណត្តិ៤កម្ពុជាបញ្ឈប់ក្រុមហ៊ុនអាមេរិកដែលនាំចិញ្ចឹមដោះមនុស្សពីកម្ព
ដាក់មេឃុំបំរើលិះរិះឡើយក្រោមហេតុផលថាពាក្យស្លោកនេះមិនមែនជាគោលនយោបាយបកហើយថ្នាក់ដឹកនាំបកក៏មិនបានប្រើប្រាស់ទីដែរក្រោយបកប្រជាជនកម្ពុជាគម្រាមប្តឹងយ៉ាងណាក៏ដោយបកប្រជាជនកម្ពុជាដែលយល់ថាពាក្យស្លោកនេះមានន័យញុះញង់និងប្រមាថមេឃុំចៅសង្កាត់ចង់ឃើញបកប្រឆាំងប្រកាសហាមប្រើប្រាស់ជាលិះលាក់អសរទើបអាចទុកចិត្តបានឬនឹងប្តឹងទៅតុលាការមុនពេលឃោសនាបោះឆ្នោតឃុំសង្កាត់ ស្រីសុភារីកាអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកស្រីមួសុខហួរបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃអង្គារនេះជាថ្មីម្ដងទៀតថាបក្សសង្គ្រោះជាតិគ្មានហេតុផលគ្រប់គ្រាន់ដើម្បីផ្លាស់ប្តូរពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាសតាមការគម្រាមប្តឹងរបស់បកកណ្ដាលនោះឡើយក្រៅពីសួររកគោលការណ៍និងច្បាប់ជាក់លាក់ដែលបកប្រជាជនកម្ពុជាប្រើប្រាស់ដើម្បីបង្ខំឲ្យប្តូរពាក្យស្លោកលោកស្រីម
ក្រោយសម័យក៏ថ្នាក់ដឹកនាំបកមិនបានប្រើពាក្យស្លោកនេះទៀតដែរ មកយោងតាមសេចក្តីសម្រេចក្នុងសម័យវិសាមញ្ញគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2មិនិលបកសង្គ្រោះជាតិបានអនុម័តដោយសម្លេងភាគច្រើនដាច់ខាតថា 1 ថាបើទោះបីជាថ្នាក់ដឹកនាំបកប្រឆាំងបានប្រកាសផ្ទាល់មាត់ញយដងថានឹងមិនយកពាក្យស្លោកទៅប្រើប្រាស់ឃោសនាបោះឆ្នោតក៏មិនទាន់អាចជឿជាក់បានឡើយបកកណ្ដាលអំណាចចង់ឃើញលិខិតជាលាយលក្ខណ៍អសរជាក់លាក់ណាមួយដែលហាមប្រាមអ្នកគ្រប់គ្រងប្រើប្រាស់ពាក្យស្លោកដ៏ចម្រូងចម្រាសនេះទើបអាចទុកចិត្តបាន យ៉ាងណាក៏ដោយបកប្រជាជនកម្ពុជានៅតែរក្សាជំហរប្តឹងគណៈបកសង្គ្រោះជាតិទៅកាន់តុលាការរឿងពាក្យស្លោកឲ្យបានមុនពេលឃោសនាបោះឆ្នោតឃុំសង្កាត់ខេត្តឧសភាប្រសិនបើបកប្រឆាំងមិនផ្លាស់ប្តូរជំហរទេគូរំលឹកថាតាមប្រតិទិននៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017ការឃោសនាបោះឆ្នោតរយៈពេល14ថ្ងៃនឹងចាប់ផ្ដើមរាប់ពីថ្ងៃទី20ខែឧសភារហូតដល់ថ្ងៃទី2ខែមិថុនាអំឡុងព
ដោយប្រើសិទ្ធសេរីភាពបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាដោយប្រើសិទ្ធសេរីភាពបោះឆ្នោតទៅតាមសតិសម្បញ្ញៈរបស់ខ្លួនដែលមានទំនុកចិត្តលើបេក្ខជនណាម្នាក់ឬបដិយោបាយណាមួយបើតាមព្រះរាជលិខិតព្រះមហាក្សត្រការបោះឆ្នោតនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017គឺជាការបោះឆ្នោតទូទៅជាសកលដោយសម្ងាត់តាមលទ្ធិប្រជាធិបតេយ្យសេរីពហុបក្ស។ដូច្នេះសូមអ្នកបោះឆ្នោតទាំងអស់កុំឲ្យព្រួយបារម្ភពីការគៀបសង្កត់
ទឹកដោះមនុស្សពីប្រទេសកម្ពុជាទៅលក់នៅសហរដ្ឋអាមេរិកនេះបើតាមកាសែត RFI បានឲ្យដឹងនៅថ្ងៃទី 22 មីនាម្សិលមិញការប្រកាសនេះគឺបន្ទាប់ពីមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ថាស្ត្រីក្រីក្រមួយចំនួននៅក្នុងប្រទេសកម្ពុជាបានបូមទឹកដោះរបស់ខ្លួនលក់ដើម្បីបានប្រាក់កម្រៃតាមរយៈពាណិជ្ជកម្មប្រភេទនេះក្រុមហ៊ុនដែលមានមូលដ្ឋាននៅរដ្ឋយូថាសហរដ្ឋអាមេរិកមួយនេះបានអះអាងថាការដែលនាំចេញទឹកដោះមន
ដែលចង់បំពេញបន្ថែមនៅអាហារដល់កូនកូនរបស់ពួកគេឬអ្នកម្ដាយដែលមិនអាចផ្គត់ផ្គង់ទឹកដោះរបស់ខ្លួនឯងផ្ទាល់ទៅដល់កូនគួរជម្រាបជូនថាទឹកដោះដែលប្រមូលបាននៅក្នុងប្រទេសកម្ពុជានេះត្រូវបានបង្កក់ជាមុនសិនទើបនាំចេញទៅសហរដ្ឋអាមេរិកដែលដាក់លក់នៅក្នុងតម្លៃ20ដុល្លារនៅក្នុងចំណុះ5អោនឬស្មើនឹង130.2មីលីលីត្រយ៉ាងណាក៏ដោយនាយកដ្ឋានពន្ធគយនិងរដ្ឋកោកម្ពុជាបានបញ្ជាក់កាលពីថ្ងៃច័
ដែលប្រមាថសັບលោកឧបនាយករដ្ឋមន្ត្រីស្រុកអានុទេបាទទោះបីជាយុវជនរូបនេះបានធ្វើលិខិតសុំទោសជាសាធារណៈហើយក្តីលោកផៃស៊ីផានបានអះអាងថាលោកនៅតែរក្សាជំហរប៉ណ្ណឹងយុវជនហៃវណ្ណាទៅកាន់តុលាការដើម្បីការពារកិត្តិយសសັບលោកឧបនាយករដ្ឋមន្ត្រីស្រុកអានដែលឡែកនៅថ្ងៃនេះទំព័រ បានសំណឹកជូនព័ត៌មានលិខិតសុំទោសជាសាធារណៈរបស់យុវជនហៃវណ្ណាត្រូវបានគេផ្សព្វផ្សាយជាសាធារណៈនៅថ្ងៃទី21មិនិនានេះបន្ទាប់ពីមានការប្រមានប្តឹងពីលោកផៃស៊ីផានរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីយោងតាមលិខិតសុំទោសចុះថ្ងៃទី21មិនិនានេះពីខេត្តឈីបាក់ប្រទេសជប៉ុនដោយមានការចុះហត្ថលេខាពីយុវជនហៃវណ្ណាបានបង្ហាញពីការសោកស្ដាយយ៉ាងខ្លាំងចំពោះការជ្រួលជ្រួលលើការសរសេរទាំងឡាយដែលបានធ្វើឲ្យប៉
ប្រទេសចិនណាក៏ដោយលោកផៃស៊ីផានដែលជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីផងនោះបានត្រូវកាន់ជំហរថាលោកនឹងមិនទទួលយកការសុំទោសនោះទេបើតាមលោកផៃស៊ីផានលោកនឹងបន្តប្តឹងយុវជនរូបនេះទៅកាន់តុលាការដើម្បីការពារកិត្តិយសនិងសេចក្តីថ្លៃថ្នូរសពរបស់លោកឧបនាយករដ្ឋមន្ត្រីសុកអានបើតាមគម្រោងក្រុមមេធាវីរបស់រដ្ឋាភិបាលកម្ពុជានឹងដាក់ពាក្យបណ្តឹងទៅកាន់តុលាការនៅក្នុងពេលឆាប់ៗនេះ សូមបញ្ជាក់ថាការពិធីទី15មីនាលោកផៃស៊ីផានក្នុងនាមមន្ត្រីរដ្ឋាភិបាលនិងក្នុងនាមលោកផ្ទាល់បានប្រកាសជាសាធារណៈថានឹងប្តឹងយុវជនហៃវណ្ណៈដែលគេដឹងថាជាអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិដែលកំពុងរស់នៅនឹងធ្វើការនៅក្នុងប្រទេសជប៉ុនបន្ទាប់ពីយុវជនរូបនេះបានសរសេរសារបង្ហោះនៅលើទំព័រ Facebook ដោយសុំឲ្យវិញ្ញាណក្ខន្ធរបស់សពលោកសុកអានទៅកាន់ឋានរូប ការសរសេរសារនោះបានធ្វើឡើងនៅប្រមាណថ្ងៃក្រោយពីលោកឧបនាយករដ្ឋមន្ត្រីសុកអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពកាលពីថ្ងៃទី15មីនាដោយរោគគីពីតនៅក្នុងជំនុំនាយជួរ 66ឆ្នាំលោកផៃស៊ីផានដែលតាំងខ្លួនជាមន្ត្រីរាជការនៃគណៈបកកណ្ដាលអំណាចបានចាត់ទុកការសរសេររបស់លោកហៃវណ្ណាថាមិនត្រឹមតែជាការប្រមាថទឹកភ្នែករាប់លាននាក់នៃមន្ត្រីក្នុងជួររដ្ឋាភិបាលកម្ពុជានោះទេតែក៏ជាការប្រមាថទឹកភ្នែករបស់ប្រជាពលរដ្ឋជាអ្នក គណៈបកប្រជាជនកម្ពុជានិងទឹកភ្នែករបស់អិសរជនជាន់ខ្ពស់បរទេសក៏ថាបានពួកគេដែលសុទ្ធសឹងតែបានសម្ដែងនៅមរណៈទោសក្រៀមក្រំចំពោះការបាត់បង់អិសរជនជាន់ខ្ពស់របស់គណៈបកនិងរដ្ឋាភិបាលកម្ពុជាដែលមិនត្រឹមតែជាធនធានជាតិរបស់ខ្មែរប៉ុណ្ណោះទេតែក៏ជាធនធាននៅក្នុងមនុស្សជាតិផងដែរ អ្វីដែលជាការកត់សម្គាល់បន្ទាប់ពីការបែកធ្លាយលិខិតសុំទោសជាសាធារណៈរបស់យុវជនហៃវណ្ណានៅថ្ងៃនេះទំព័រ Facebook ផ្លូវការរបស់លោកដែលមានចំនួនអ្នកចុចឡាជាង10,000នាក់នោះក៏គ្មានដំណើរការទៀតនោះដែរ ដើម្បីឲ្យស្មារតីភាពគ្នាសម្រាប់ការឃោសនាគោលនយោបាយនៅក្នុងការបោះឆ្នោតឃុំសង្កាត់នីពេលខាងមុខគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបង្កើតគោលការណ៍3ចំណុចគោលការណ៍នេះគឺផ្ដោតទៅលើការរៀបចំឃោសនាផ្សព្វផ្សាយរបស់អង្គការសង្គមស៊ីវិលប្រព័ន្ធឃោសនាវិសុទ្ធទូរទស្សន៍និងកម្មវិធីសមត្ថៈចំពោះកម្មវិធីសមត្ថៈរបស់គយជបដំរើឲ្យអ្នកតំណាងគណៈបកនីមួយៗនិយាយពីគោលនយោបាយរបស់ខ្លួនប្រហែល15នាទីហើយនឹងត្រូ
ដែលជាប្រធានបកអំណាចខ្មែរគឺលោកចង់ទៀមទីឲ្យមានការជជែកវែកញែកនិងសួរដេញដោលគ្នាឬហៅថាឌីបេតថែមទៀតផងសូមស្ដាប់លោកស៊ុនសេរីរដ្ឋាដែលជាការរៀបចំជូនដោយហេងឧត្តម ខ្ញុំយល់ថាបាយកជនដែលឈរជាលំដាប់លេខខុសឬក៏លេខរៀនទី1ទី2គឺត្រូវជជែកលេខរៀនទី1ទី2និយាយតាមលេខរៀនទី1ទី2និយាយតាមលេខរៀនទី2ពីព្រោះពួកគាត់គឺជាអ្នកទទួលខុសត្រូវបើមិនជាឧទាហរណ៍ថាបើគណៈបកអំណាចបាយជាប់ឆ្នោតអ្នកឈរលេខរៀនទី1គឺលេខខុសអញ្ចឹងបើគណៈបកប្រជាជនកម្ពុជាជាប់ឆ្នោតអ្នកឈរលេខរៀនទី1គឺលេខខុសអញ្ចឹងគឺបាយកជនត្រូវបានជជែកគ្នាអំពី ខុំសង្កាត់មកគាត់ឲ្យច្បាស់ពីព្រោះគេហៅថា បញ្ហា នៅក្នុងខុំសង្កាត់
ជាគាត់ត្រូវតែជាអ្នកសង្ហាជួនពលរដ្ឋនៅក្នុងខុំសង្កាត់ឲ្យបានដឹងថាតើបើសិនជាគាត់ជាប់ជាមេឃុំឬក៏គេហៅថាឋានៈគាត់ដូចជានាយករដ្ឋមន្ត្រីឃុំអញ្ចឹងតើគាត់ចង់កែប្រែមុខមាត់ខុំសង្កាត់របស់គាត់យ៉ាងម៉េចពីព្រោះនេះគឺជាការបោះឆ្នោតខុំសង្កាត់មិនមែនជាការបោះឆ្នោតជាតិទេការបោះឆ្នោតជាតិអានេះគឺគណៈបកមេដឹកនាំគណៈបកផ្នែកជាតិមានជាជ័យគ្នាពីគោលនយោបាយជាតិប៉ុន្តែគោលនយោបាយខុំសង្កាត
គណៈបកដែលកំពុងមានអាសនៈនៅក្នុងរដ្ឋសភាទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានចេញផ្សាយដល់សាធារណជនដូចគ្នានៅគោលនយោបាយរបស់ខ្លួនដែលដោយគណៈបកសង្គ្រោះជាតិមានប្រាំចំណុចនិងគណៈបកប្រជាជនកម្ពុជាមាន13ចំណុចការបង្ហាញពីគោលនយោបាយរបស់គណៈបកដែលជាគូប្រឆាំងគ្នាទាំងពីរគឺគណៈដែលការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងឈានចូលមកដល់នៅថ្ងៃទី4ខែមិថុនាខាងមុខខ្ញុំសុផាលជ
ចំណុចនេះគោលនយោបាយគណៈបក្សសង្គ្រោះជាតិក៏បានលើកឡើងដែរតែនិយាយពីវិមានភាពនៃការងាររដ្ឋាភិបាលដូចជាបញ្ហាហិរញ្ញវត្ថុដោយឃុំសង្កាត់ទទួលបានធនធានហិរញ្ញវត្ថុមិនតិចជាង 2% ប្រចាំឆ្នាំចំណុចនេះគោលនយោបាយគណៈបក្សសង្គ្រោះជាតិក៏បានលើកឡើងដែរតែនិយាយពីវិមជ្ឈការដែលរួមមានបីចំណុចគឺធ្វើវិមជ្ឈការអំណាចដល់ឃុំសង្កាត់វិមជ្ឈការថវិកាគឺផ្ដល់ថវិកាយ៉ាងតិច 50,000 ដុល្លារជាមួយគ្នានេះគោលនយោបាយគណៈបកប្រជាជនឲ្យដឹងទៀតថាមានការគ្រប់គ្រងពីរដ្ឋដើម្បីធានាការបង្កើនផលិតផលនិងការរកទីផ្សារដើម្បីលក់កសិផលក្នុងតម្លៃសមរម្យនិងការខិតខំកាត់បន្ថយអត្រាការប្រាក់ក្នុងមីក្រូហិរញ្ញវត្ថុឲ្យស្ថិតក្នុងកម្រិតសមរម្យនិងពង្រឹងកិច្ចការពារប្រជាជនក្រីក្រដែលជាអ្នកខ្ចីប្រាក់ពីស្ថាប័នមីក្រូហិរញ្ញវត្ថុក៏ត្រូវបានលើកឡើងផងដែរ ក្រៅពីនេះគណៈបកកណ្ដាលអំណាចក៏បាននិយាយពីការផ្ដល់ដីដល់ប្រជាជនដើម្បីសង់លំនៅឋាននិងបង្កបង្កើនផលតាមរយៈការអនុវត្តកម្មវិធីសម្បទានដីសង្គមកិច្ចការផ្ដល់សេវាអត្រានុកូលដ្ឋានជូនប្រជាជនដោយឥតគិតថ្លៃផ្ដល់សេវាពិនិត្យនិងព្យាបាលជំងឺកាន់តែល្អប្រសើរ តាមបណ្ដោយសុខភាពនិងមន្ទីរពេទ្យរបស់រដ្ឋគិតគូរលើវិស័យអប់រំជំរុញការអនុវត្តប្រព័ន្ធទឹកស្រោចស្រពដំណាំនិងទឹកស្អាតសម្រាប់ប្រើប្រាស់ក្នុងជីវភាពរស់នៅគ្រប់ឃុំសង្កាត់ការតបបណ្ដាញអគ្គិសនីគ្រប់ភូមិនិងតម្លៃថោកការស្ថាបនាផ្លូវកសាងឃុំសង្កាត់នៅជាប់ព្រំដែនទៅជាឃុំសង្កាត់ប្រកបដោយសន្តិភាពនិងការអភិវឌ្ឍព្រះសាស្ត្រសិទ្ធិកាន់កាប់កន្លែងលក់ដូរប្រើប្រាស់និងអាស្រ័យផលទៅកូនចៅឬអ្ន
ស្នាមផ្សេងផ្សេងដោយមិនរើសអើងស្អាតស្អំនិងទាន់ពេលកំណត់ព្រមទាំងបង្កើតមូលនិធិសម្រាប់ជនងាយរងគ្រោះត្រូវបានលើកឡើងជាមួយនឹងការពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋដោយផ្ដល់ឱកាសនិងលើកទឹកចិត្តប្រជាពលរដ្ឋបង្កើតសហគមន៍ផ្ដល់យោបល់វាតម្លៃនិងចូលរួមសិក្ដីសម្រាប់នានាក្នុងឃុំសង្កាត់គណៈប្រជាឆាំងក៏បានបន្ថែមពីការលើកកម្ពស់ប្រជាពលរដ្ឋនិងអភិវឌ្ឍតាមរយៈការការពារសិទ្ធិដីធ្លីស្របច្បាប
ជាតិវិញម្ដងដែលផ្ដាំនយោបាយពីនៅថ្ងៃអង្គារទី21មីនានេះប្រធានាធិបតីតៃវ៉ាន់លោកស្រីតៃអ៊ិនវិនបានប្រកាសថាតៃវ៉ាន់នឹងផលិតនាវាមួយទឹកដោយខ្លួនឯងគេមើលឃើញថាការប្រកាសនេះគឺដើម្បីប្រឈមនឹងចិនដែលចាត់ទុកតៃវ៉ាន់ជាដែនដីរបស់ខ្លួនសប្ដាហ៍មុនតៃវ៉ាន់បានព្រមានពីការប្រឈមទៅនឹងការឈ្លានពានរបស់ចិនយើងស្ដាប់នួយបានណាដែត ថ្ងៃអង្គារនេះប្រធានាធិបតីតៃវ៉ាន់សៃអ៊ិនវិនសន្យាថាតៃវ៉ាន់នឹងសាងសង់នាវាមួយទឹកច្រើនគ្រឿងដោយខ្លួនឯងក្នុងដំណើរទៅកាន់មូលដ្ឋានយោធាជើងទឹកមួយកន្លែងលោកស្រីអ៊ិនវិនលើកឡើងថាការពង្រឹងសមត្ថភាពប្រយុទ្ធផ្នែកមួយទឹកមានសារៈសំខាន់ដើម្បីការពារតៃវ៉ាន់តៃវ៉ាន់មិនដែលសាងសង់នាវាមួយទឹកដោយខ្លួនឯងទេយោងតាមក្រុមអ្នកជំនាញក្នុងការសាងសង់ជាលើកទីមួយនេះតៃវ៉ាន់ត្រូវផ្អែកលើបច្
ជាវាសម័យសង្គ្រាមលោកលើកទី2តៃវ៉ាន់ប្រើនាវាទាំងពីរនេះសម្រាប់ការវឹកហាត់មាននាវាមួយទឹកពីរគ្រឿងទាំងពីរសហរដ្ឋអាមេរិកជានាវាសងក្នុងទសវត្សឆ្នាំ1960ជានាវាសងក្នុងទសវត្សឆ្នាំ1960កាលពីឆ្នាំ2001អាមេរិកធ្លាប់យល់ព្រមលក់ឲ្យតៃវ៉ាន់នាវាមួយទឹក8គ្រឿងប្រើប្រេងម៉ាស៊ូតនិងអេឡិចត្រូនិកប៉ុន្តែតៃវ៉ាន់មិនដែលបានទិញពីអាមេរិកទេដោយសារមានបញ្ហាថវិកាជាតិនិងការជំទាស់ក្នុងស្រុក ការប្រកាសសង្សងនាវាមួយទឹកដែលខ្លួនឯងប្រកាសចេញពីមាត់ផ្ទាល់របស់ប្រធានាធិបតីតៃវ៉ាន់នេះត្រូវគេមើលឃើញថាជាសារឆ្លើយតបទៅនឹងចិនប្រធានាធិបតីសៃអ៊ីនវិនជាអ្នកគ្រប់គ្រងការទាមទារឯករាជ្យកោះតៃវ៉ាន់យោងតាមក្រសួងការពារជាតិតៃវ៉ាន់ចិនមិនដែលទាត់ចោលយុទ្ធសាស្ត្រប្រើកម្លាំងបាយដើម្បីទាមទារយកខេត្តខ្លួនមកវិញទេ កាលពីខែមករាចិនបានបញ្ជូនកប៉ាល់ផ្ទុកយន្តហោះចម្បាំងឈ្មោះថាលាវនីងទៅក្បែរកោះតៃវ៉ាន់ នៅថ្ងៃទី22មីនាខាងមុខនេះគឺជាទិវាអូតូនិយមពិភពលោកអង្គការអូតូនិយមពិភពលោកដែលថាត់ក្រំចំនួនឯអង្គការសហប្រជាជាតិត្រូវបានចេញរបាយការណ៍មួយនៅថ្ងៃអង្គារទី21មីនានេះដោយបានបូកសរុបទៅនៅនៃការស្ទង់នឹងការវិវត្តនៃសីតុណ្ហភាពរបស់ភពផែនដីយើងយោងតាមរបាយការណ៍នេះឆ្នាំ2017កន្លងទៅសីតុណ្ហភាពភពផែនដីយើងបានកើនឡើងក្តៅខ្លាំងមិនធ្លាប់មានទេហើយបើតាមការព្យាករណ៍ឆ្នាំ2017នេះសីតុណ្ហភាពផែនដីអាចនឹងឡើងកម្ដ
បន្តទៀតយើងនឹងត្រឡប់មកលំអិតពីរបាយការណ៍នេះដោយមានបទអន្តរាគមន៍ពីមុំពិសីនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចនេះ ចំណុចទូរទស្សន៍បារាំងទេអឹមស៊ីបានចុះផ្សាយរឿងអាស្រូវរបស់រដ្ឋមន្ត្រីក្រសួងការបរទេសបារាំងលោកប្រ៊ុយណូលូរូទាក់ទងទៅនឹងការដែលលោកបានយកកូនស្រីទាំងពីររបស់គាត់ដែលនៅជាអនិច្ចជននៅឡើយឲ្យមកធ្វើជាជំនួយការសភាកាលពីគាត់នៅធ្វើជាតំណាងរាស្ត្រនៅឡើយនៅថ្ងៃអង្គារនេះរដ្ឋមន្ត្រីមហាផ្ទៃនឹងបំភ្លឺរឿងអាស្រូវនេះនៅចំពោះមុខនាយករដ្ឋមន្ត្រីព្រមសៀនសូលីណាជួនព័ត៌មានពិសា រឿងអាស្រូវរដ្ឋមន្ត្រីមហាផ្ទៃបារាំងលោកប្រ៊ុយណូលូរូធ្លាប់យកកូនៗឯងដែលនៅជាអនិច្ចជនឲ្យមកធ្វើជាអ្នកជំនួយការសភានេះបានកើតឡើងរវាងឆ្នាំ2009ដល់ឆ្នាំ2016ក្នុងពេលដែលលោកនៅជាតំណាងរាស្ត្រតំបន់សែនសាន់ដេនីនៅឡើយកូនស្រីទាំងពីររបស់រដ្ឋមន្ត្រីមហាផ្ទៃបារាំងក្នុងពេលធ្វើជាអ្នកជំនួយការសភានៅជាសិស្សវិទ្យាល័យនៅឡើយព្រោះពេលចូលធ្វើការដំបូងពួកគេទាំងពីរមានអាយុ15ទៅ16ឆ្នាំប
ក្មេងស្រីទាំងពីរបានបំពេញការងារសម្រាប់សភាស្របពេលជាមួយគ្នានេះក៏ជាពេលដែលពួកគេធ្វើការមកសិក្សាតាមក្រុមហ៊ុនផងដែរ តាមរយៈកិច្ចសន្យាការងាររយៈពេលខ្លីៗកូនស្រីទាំងពីររបស់រដ្ឋមន្ត្រីមហាផ្ទៃបារាំងបានទទួលចំណូលប្រហែល 50,000 ដុល្លារលោកប្រូណូលឺរូទទួលស្គាល់ថាធ្លាប់យកកូនៗគាត់ឲ្យធ្វើជាជំនួយការមែនប៉ុន្តែមិនដែលឲ្យពួកគេធ្វើការជាអចិន្ត្រៃយ៍ទេរដ្ឋមន្ត្រីមហាផ្ទៃលើកឡើងថារឿងនេះធ្វើឲ្យច្របូកច្របល់ព្រោះវាលេចឡើងចំពេលដែលអតីតនាយករដ្ឋមន្ត្រីបារាំងមួយរូបគឺលោកហ្វ្រង់សូហ្វីយ៉ុងកំពុងមានរឿ
ក៏បានធ្វើជាអ្នកជំនួយការសភាបារាំងដូចគ្នាដែរតែគេសង្ស័យថានេះគ្រាន់តែជាលេសដើម្បីយកលុយរត់មកចាយប៉ុណ្ណោះហើយភរិយាលោកហ្វីយ៉ុងប្រហែលមិនបានធ្វើការឲ្យស្វាមីខ្លួនទេដោយសាររឿងនេះអតីតនាយករដ្ឋមន្ត្រីបារាំងបានរងការចាប់ប្រកាន់ពីបទបន្លំថាវិការជាតិនិងបំពានលើទ្រព្យសម្បត្តិសាធារណៈលោកហ្វីយ៉ុងក៏នៅជាប់រឿងអាស្រូវថាបានយកកូនអោយមកធ្វើការផងដែរការយកសមាជិកគ្រួសារខ្លួនអោយមកធ្វើជាជំនួយការសភាគឺមានច្
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយញឹមសុផលក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃមុំពិសេសនឹងចូលខ្លួនមកអន្តរការគុំពីសេតនភាពថែលដីឡើងកម្ដៅខ្លាំងនៅឆ្នាំ2016ហើយឆ្នាំ2017អាចនឹងឡើងលើនេះនៅក្នុងនាទីបទយកការរបស់យើងនៅថ្ងៃនេះសិនមេតាលើកឡើងពីលោកហងពុទ្ធានិយាយថាការងារជាអ្នកនាំពាក្យចាត់បាយនឹងនឹងចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីអសសិលខ្មែររបស់វ៉ាន់ឌីកោភ្ញៀវប្រចាំថ្ងៃ
ស្វាយកែវរមៀតខ្មែរពិសេសនៅក្នុងខេត្តកំពង់ស្ពឺប្រមាណជាជាង30ម៉ឺនតោនត្រូវបាននាំចេញទៅកាន់ទីផ្សារបរទេសទាំងផ្លូវការនិងក្រៅផ្លូវការលោកអ៊ីនឆៃវ៉ាន់ប្រធានសមាគមស្វាយខេត្តកំពង់ស្ពឺបានធ្វើការណែនាំដល់កសិករឲ្យមានការប្រុងប្រយ័ត្ននៅក្នុងការដាំដុះស្វាយកែវរមៀតជៀសវាងការប្រើប្រាស់សារធាតុគីមីដែលមានការហាមឃាត់ឬសារធាតុគីមីដែលប៉ះពាល់ដល់សុខភាពអ្នកទទួលទាននិងជាការដែលមិនអាចទទួលយកបានរបស់ទីផ្
បាទអរគុណដោយនៅលោកបានជ្រាបហើយថាប្រទេសកម្ពុជាក្រៅពីដាំសម្រាប់ផ្គត់ផ្គង់តម្រូវការក្នុងស្រុកក៏បានធ្វើការនាំចេញនៅផ្លែស្វាយទៅកាន់ទីផ្សារបរទេសផងដែរដោយមានការរំពឹងថានឹងអាចនាំផ្លែស្វាយចេញបានមួយម៉ឺនតោននៅដំណាក់ឆ្នាំ2017និងដើមឆ្នាំ2018ខាងមុខបាទជាទូទៅតើកម្ពុជាមានការនាំចេញផ្លែស្វាយនឹងទៅកាន់ប្រទេសណាខ្លះលោកបន្ទាប់ពីមានការជំរុញពាណិជ្ជកម្មឲ្យមានការនាំចេញផលិតផលកសិកម្មដែលធ្វើបាននោះ
miền đất chiết xa Thái, tịt xa Việt Nam, nông tịt xa Trần. Còn vấn đề nam cầm long thế này, cái đôi chụp phải chụp bắn những khơi tham miền cầm hồn KSI được bảo lục ở nhà mong được thi, còn bàn số ca non được can tịt xa Rob, tịt xa cứ cái tây bờ rang mà. Hai nàng miền cầm hồn không sốc là có giá ca để mua cầm hồn mau tịt hàng ở bờ tây của đây. Miền chụp mua tham mai cái lại cái gì, đặt bàn giá ca thế này chỉ mua nàng cầm hồn thành đại corporation, nàng quạt nàng cầm non phai Campuchia dương nàng chân được can tịt xa đôi khi là bạn. บ่าพลายสไวได้ตรึงนอมเจ๋งนูมีพลายสไวประเภทอะไรคลาสได้บ่า ปัจจุบันในยังเคยทำการสับประมูลเพื่อร้อยในการนอมเจ๋งบ่ายยังคือปูปูสไวแก่ดอกเมียแต่การตีซาออนไลน์เจี๊ยบบ่าจึงดำใบนอมเจ๋งแต่การตีซาบอตีบ้านกสิพอลระบบกัมพูชีนั้นโดยจีพลายสไวนี่จีดำหนึ่งตรึงมีแหลกคันขนงกาดำดอกจางนาคละดำใบเอาคนเพียบระบบพลายสไวอาจจะตัวโยบานปีตีซาทางไกลบ้าน จะกลับไปการสกอร์ความคู่แต่ทุกการสัตว์ไม่ยุ่งอันปีแต่จะต้องการประปรับตัวผู้นำมูจิโน่ได้เกี่ยวกับนำหามข้อสำหรับการนอนเจนติซ่าไอ้ปัจจุบันในคลังสมาคมบอยยืนฟื้นกันจางยังสัตว์สัตว์ตามอย่างมือคลังสาสกอร์นี่คือยืนฟื้นการสับสายตัวผู้นำเชื่อมาจึงมือสัตว์มือเพชรดำเนินชุมทางสารเทียบกับใบหน้าริมใบมันเป็นเลือดลายสายเหมือนการหามข้อของการนอนเจนในการติซ่าให้ดูชนในขนมการนี่ก็ยืนส่งผิวในดอกบองโอมิเชียการสกอร์ในขนมปฏิเชียนจากการเชื่อมเมตตาปรุง ประยะจำพวกประพุทนำเชียบาจึงลุกซัดนั่นเลยพลายสบายคือประพุกาบานดาริมบ้านสนองมกโดยโลกบานเวียนภาษาเมียนกรมฮนมวยจำนวนบานซาละบองเทือกานอมเจนพลายสบายนั่งเตอปฏิกรัยขังทบงหรือก็ปฏิบารังไอจิดามก็บรรทัดกรอยมกโดยเชียบาราเจยบิงนี่ดังทำมูลละเฮ็ดเอาไว้ได้ลูกชายบ้านบ้าน บ่าเขียมในยุยอมฟีติซาบารังปัจจุบันยังกระทำมันเป็นปราชญ์ใหญ่คือยังคืนทำเมียนการจบใจยังสร้างการมีอยากตะโกนอาซาตะโกนเมียนของเราแต่กรมหุ่นโลกยามมงกฎทุกการนอนเจงก็เป็นป้ายเอาไว้ได้จากการปราชญ์นั่นคือติซาโกเร่แต่ละยื่นตัวไปเจอตัวบ้านในอนุสารณะของการนอนเจงสบายจากการติซาโกเร่ก็ได้ก็เป็นป้ายคางพิธีกรรมปีเชียร์บ่ายยื่นปุ่มตอนบ้านบ่มเป็นหลักคันบ่มเริ่มจากคางการนอนเจงในสายติซาโกเร่นั่นคือกฎบ่มเริ่มไอ้การปีเชียร์นั่นเมียนโรงจาวีเอช
ឲ្យមានការដំឡើងរោងចក្រនៅក្នុងស្រុកខ្មែរយើងហ្នឹងព្រោះតែរាល់ថ្ងៃនេះយើងគ្រាន់តែលើប្រព័ន្ធព័ត៌មានទេដែលថាក្រុមហ៊ុន My Legacy គាត់នឹងសហការគ្នាជាមួយនឹងក្រុមហ៊ុន Hyundai Corporation របស់កូរ៉េហ្នឹងគាត់នឹងបើករោងចក្រមួយនេះនៅក្នុងស្រុកខ្ញុំស្រួយខេត្តកំពង់ស្ពឺរបស់យើងបាទវាពេលឆាប់ៗខាងមុខនេះបាទអូអញ្ចឹងចាត់ទុកថានៅខេត្តកំពង់ស្ពឺហ្នឹងជាទីតាំងដ៏សំខាន់នៅក្នុងការដាំនិងផលិតផ្លែស្វាយកែវរមៀតនេះបាទបាទជាការពុយព្រោះថាផ្ទៃដីនៅក្នុងខេត្តកំពង់ស្ពឺរបស់យើងមានផ្ទៃដីដ៏ធំទូលាយដែលដាំស្វាយកែវរមៀតហ្នឹងចូលទៅដល់45,000ហិកតាហើយសក្តានុពលនៃគុណភាពនិងបរិមាណនេះឯងបានជំរុញស្វាយនៅក្នុងខេត្តកំពង់ស្ពឺរបស់យើងនេះមានតម្លៃថ្លៃជាងបណ្ដាខេត្តដីហ្នឹងចាប់ពី1គីឡូហ្នឹង200រៀលទៅ500រៀលក្នុង1គីឡូបាទជាទិន្នផលតើមានការសរុបថាមានប្រមាណទេបាទសម្រាប់នៅក្នុងខេត្តកំពង់ស្ពឺទាំងមូលនៅក្នុងខេត្តកំពង់ស្ពឺយើងឃើញថានៅចុងខែ
ក្នុងឆ្នាំ2016នេះស្វាយដែលនាំចេញទៅកាន់ទីផ្សាររបស់ទាំងថៃទាំងវៀតណាមទាំងចិននេះខ្ញុំឃើញថាវាចូលទៅដល់30ម៉ឺនជាងកៅហើយបើយើងគិតជាបរិមាណទូទៅពីបណ្ដាឈ្មោះដែលនាំចេញក្នុងតំបន់ក៏ដូចជាឈ្មោះពីខាងក្រៅមកទិញផ្ទាល់បាទមានន័យថាការនាំចេញហ្នឹងមានរយៈពេលយូរឆ្នាំហើយបាទ ជាងទីថាយើងចែកចេញពីរយៈចាប់ពីខែ10ឆ្នាំ2016រហូតមកដល់ខែ5ឆ្នាំ2017យើងគិតថាមួយវគ្គនេះស្វាយវាមានខុសរដូវនឹងត្រូវរដូវប៉ុន្តែខ្ញុំឃើញតួលេខខាងលើហាក់ដូចជាតិចតួចមែនតើក្រុមធ្វើការនាំចេញ10ម៉ឺនតោនហ្នឹងដល់ថាខ្ញុំជាអ្នកទីថាមួយម៉ឺនតោននេះគ្រាន់តែជាការបដិញ្ញារបស់ខាងសមាគមមួយទេប៉ុន្តែយើងមិនបានរាប់បញ្ចូលអំពីឈ្មោះរាប់សពអ្នកដែលគាត់ធ្វើការប្រមូលទិញទេបាទព្រោះមានឈ្មោះក៏
ដែលមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំប
ដែលបានធ្វើជាតម្លៃកងត្រាសម្រាប់រសាននៅនរណភាពមួយឲ្យគាត់មានគេហៅថាសន្ទុះដង្ហើមពីសារព្រោះថាកន្លងមកយើងឃើញថាបងប្អូនជាកសិករជាច្រើនដែលគាត់ចាញ់បោកទៅលើតម្លៃខ្យល់ព្រោះឈ្មោះខ្យល់កាលណាបើអត់មានស្វ័យនៅលើទីផ្សារទេតម្លៃគឺឡើងហើយបាទដល់ពេលចាប់ដើមស្វ័យចាប់ដើមប្រមូលផលគ្រប់គ្រប់គ្នាតម្លៃធ្លាក់ចុះនេះគឺជាកង្វល់មួយដែលខាងសមាគមយើងឃើញថាកសិករគួរតែប្រុងប្រយ័ត្នចំពោះតម្លៃទីផ្សារ
ហើយគឺសមាគមអ្នករកឲ្យឬក៏កសិកររកខ្លួនគាត់ឬក៏មកពឹងពាក់សមាគមមិនចឹងទេមានពីរផ្លូវបាទមានឈ្មោះមួយចំនួនគាត់ចូលមកជួបកសិករក្នុងចំការផ្ទាល់មានឈ្មោះមួយចំនួនគាត់មកតំណាងតំណងតាមយកសមាគមក៏ដូចជាកសិករមួយចំនួនគាត់លក់ដែលឲ្យឈ្មោះតែគាត់ធ្លាប់ស្គាល់កសិករមួយចំនួនគាត់ក៏បានមកសុំយោបល់និងសិក្សាពីសិក្សាពីខាងសមាគមដែរបាទបើណៃចំពោះគុណភាពវិញ គុណភាពនេះឃើញថាសម្រាប់ទីផ្សារប្រទេសជិតខាងដូចជាវៀតណាមដូចជាថៃអីហ្នឹងហើយនឹងគុណភាពក្នុងការនាំទៅប្រទេសដូចជាអឺរ៉ុបដូចជាបារាំងឬក៏កូរ៉េអីហ្នឹងចាំបាច់តើត្រូវមានការបែងចែកគុណភាពហ្នឹងខុសគ្នាទេ បាទជាការពុតយើងធ្វើការបែងចែកប្រភេទបាទប្រភេទស្វាយដែលតម្រូវទៅតាមតម្លៃនៃទីផ្សារដូចជាទីផ្សារប្រទេសចិនគាត់ត្រូវការប្រភេទស្វាយដែលស្អាតកូរ៉េក៏ត្រូវការស្វាយដែលស្អាតល្អចំណែកឯទីផ្សារប្រទេសវៀតណាមនិងថៃគាត់លក្ខណៈលេខ2អញ្ចឹងស្វាយដែលយើងជ្រើសចេញពីលេខ1ដែលសម្រាប់គុតគង់ចូលទៅទីផ្សារចិនហ្នឹងគឺយើងបែងចែកនៅក្នុងទីផ្សារប្រទេសវៀតណាមហើយនៅប្រទេសថៃបាទនេះនិយាយចំពោះផ្លែស្វាយស្រស់បាទដែលម
mình nói là dân cầm lăng mới có phép khai đại xa ta riêng xa nó cứ có phép mình miên bản lạ mình miên cả cấp ấy nó cứ chô được khăn thị xa chân hay chẳng này xoay để miên ca cả cấp rồi có bản lạ nó chô được khăn thị xa Việt Nam nó thị xa thay để dân thuộc cả bánh trái chia và phép để tạm lấy nó bằng lại bảo vệ bà bạn xa mà cũng miên ca prong bởi dân ông bì ca khai nà môi là thưa ở bạc bò đó gây hạ thập lật phòng cả sĩ cầm khám ai nó đôi chì ca lùi bình lòm bà kiệt kì mi rưu có ca cái chân này là mối đại thuê bác bó đó tìm xa phải xoay con bị chia thế bạn sao chứ bọn này dương khởi thà phụng toàn miền ở lại đây chẳng phụ cả lụt khoảnh bằng lòng có bằng tay ở vầy đà chế ca rất bằng tăng là bọc hàng sầm hạ sống cứ dương ở chùm rưỡng ở xã sẽ có quốc miền ca phụng bởi giá chẳng phụ cả phụng bạc nam mùi dùm luôn đại phụ ở bác bó sẽ đo sau có việc nhạc nhằm vì thế xoay hàng sầm hạ sống bởi dương môn dương phụ cả bê phẩm mô cực chung được căn tí xa dương ban được chung được căn la bố nơi không có tới Việt Nam làm bây quốc phụ cả xanh khá là thịt kỳ mì môn phụ cả phẩm mô pháp bê phẩm chung được căn tí xa นี่คือเอาไว้แต่ทางสมาคมยื่นบานเฟอร์ทางจำพูดสำไรไม่คือทางสมาคมบอกยื่นยื่นใต้ใต้ระดับซาในสำไรมุ้ยเทนล้อสำหรับไปเชื่อการต่อชุดใบชนะที่ซาแคลจอร์โกฮาร์มลังน้าตัวยื่นเลยได้ระดับซาสำไรมุ้ยในเทสำหรับกวาดนองระยะเพื่อกับนับหนามุ้ยจ้ะบางนักพิจารณาสบายขมายื่นเมียนเกี่ยวกับทำเมียนตีซาจังลูกเมียนกอดสมกอลคืนท่าจะร่อนในกาดำสบายโดยปราศาสตร์เทคนิคนั้นเมียนกาทอยจกจราดิจ
ចំពោះការស្វាយយើងនិយាយថាដាំដុះនេះគឺប្រភេទដំណាំដែលយើងប្រើប្រាស់ពពុះកហៅថាចរិយរាងបូជាមួយនឹងគីមីពីព្រោះយើងបែងចែកជាពីររដូវពីរនេះក្នុងមួយឆ្នាំដែលយើងធ្វើការបង្កបង្កើនផលហើយដូច្នេះដើម្បីបង្កើននៅកសិផលបងប្អូនប្រជាកសិករគាត់ទាមទារប្រើប្រាស់ពពុះជីបំពេញមួយចំនួនបើជាថាពពុះជីគីមីពពុះថ្នាំគីមីទាំងអស់នោះយើងតម្រូវឲ្យបងប្អូនប្រជាកសិករមានការត្រួតពិនិត្យទៅលើប្រភេទថ្នាំដែលគាត់ប្រើទោះបីគាត់ប្រើប្រ
ហើយយើងចាត់ទុកថាជាតម្រូវការតូចមួយក៏ប៉ុន្តែអ្វីដែលយើងបានស្វែងចៅរមៀតបច្ចុប្បន្នគឺយើងតម្រូវទៅលើទីផ្សារក្នុងការនាំចេញហើយវៀតណាមចិនពីព្រោះថាជាពូជស្វាយមួយដែលទៅជិតខាងរបស់យើងគាត់ពុំធានមាននៅឡើយហើយដូច្នេះហើយចង់រសជាតិទាំងបរិមាណទាំងគុណភាពទៅធ្វើឲ្យស្វាយការរមៀតរបស់យើងរក្សាបានតម្លៃល្អនៅក្នុងទីផ្សារប្រទេសទាំងនោះបាទ បាទយើងមិនទុកឲ្យទុំដើម្បីនាំចេញទេគឺនាំចេញតែផ្លែខ្ចីតែម្ដងផ្លែចាស់ផ្លែចាស់ស្រស់បាទយើងអាចយកទៅបន្ទុំបានបាទយើងមិនអាចនាំផ្លែខ្ចីបានទេយើងជាទូទៅគឺយើងនាំប្រភេទផ្លែចាស់សម្រាប់ជាចិត្តសត្វតែផ្លែសតិរយក្នុងការនាំចេញនាំទៅដល់ទីផ្សារវាអាចទុំអញ្ចឹងទីផ្សារចិនទីផ្សារវៀតណាមគាត់ញ៉ាំជាប្រភេទផ្លែទុំមិនមែនជាប្រភេទផ្លែខ្ចីទេបាទដូចឲ្យ ខាងថៃគឺគាត់យកទៅគាត់ញ៉ាំចាស់ចូលជាមួយអំបិលចូលជាមួយកាពិភោជាតម្លាប់នៃខាឆើបាទបាទក្រៅពីយកទៅញ៉ាំតើគេយកទៅធ្វើជាវត្ថុធាតុដើមអ្វីផ្សេងទៀតទេបើតាមលោកទទួលព័ត៌មានយើងឃើញថាការនាំចេញរាល់ថ្ងៃវាមានបួនទីមួយប្រភេទផ្លែស្រស់លក់នៅលើទីផ្សារទីពីរការកែច្នៃក្នុងការកែច្នៃយើងបែងចែកជាបីមួយជាប្រភេទដំណាប់ដំណាប់ជា កាវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់សុលសម្រាប់បញ្ចុះកម្ដៅនិងការពារមិនឲ្យក្មេងប្រកាសថាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបក
សិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងសូមលើកឡើងអំពីរបាយការណ៍ប្រចាំឆ្នាំរបស់អង្គការឧតុនិយមអន្តរជាតិដែលបានទាញសញ្ញាអសន្នស្តីពីការកើនឡើងនៃសីតុណ្ហភាពពិភពផែនដីយើងមកពិសេសជុលខ្លួនមកលំអិតជុំវិញព័ត៌មាននេះជំរាបសួរពិសីជំរាបសួរសុភ័ណ្ឌពិសីតើរបាយការណ៍របស់អង្គការឧតុនិយមអន្តរជាតិដែលចេញផ្សាយនៅថ្ងៃនេះបានសន្និដ្ឋានយ៉
ស្ថានភាពអាកាសធាតុរបស់ភពផែនដីយើងអង្គការនេះគឺជាផ្នែកមួយនៃអង្គការសហប្រជាជាតិដែលមានតួនាទីប្រមាណ6យកទិន្នន័យស្រាវជ្រាវរបស់វិទ្យាស្ថានពិសោធន៍ស្រាវជ្រាវនានាទូទាំងពិភពលោកដែលបានធ្វើការក្នុងវិស័យឧតុនិយមនេះដូច្នេះមានន័យថាតួលេខដែលបានកំណត់នៅក្នុងរបាយការណ៍នេះគឺជាតួលេខគោលដែលបន្តមកទៀតគ្រប់ស្ថាប័នអាចយកទៅប្រើប្រាស់បានសួរថាតើរបាយការណ៍នេះបានលើកឡើងយ៉ាងណាខ្លះទាក់ទងទៅនឹងសីតុណ្ហភាពភព
ចាប់ពីស្អីការពីឆ្នាំ2016កន្លងទៅនេះពិភពលោកយើងបានជួបនឹងបាតុភូតអានីញ៉ូដែលជាបាតុភូតធ្វើឲ្យទឹកសមុទ្រនឹងក្តៅខ្លាំងហើយឈានទៅជំរុញកម្ដៅផែនដីឲ្យឡើងខ្លាំងទៅតាមនោះដែរព្រមជាមួយគ្នានោះគ្រោះធម្មជាតិក៏មានជាច្រើនទៀតដូច្នេះតើគេរំពឹងថាឆ្នាំ2016កន្លងទៅគឺភពផែនដីយើងបានជួបមក បាទសព្វខាងខោទេឆ្នាំ2016កន្លងទៅគឺភពផែនដីយើងបានចូលមកដល់ដំណាក់កាលមួយដែលជួបនឹងបាតុភូតអានីញ៉ូនេះផែនដីយើងវិលជុំវិញព្រះអាទិត្យរយៈពេលមួយឆ្នាំហើយបើតាមទូលេខអ្នកវិទ្យាសាស្ត្របាតុភូតអានីញ៉ូនេះអាចកើតឡើងរវាងពី4ទៅ5ឆ្នាំម្ដងជាការពិតកាលពីឆ្នាំទៅភពផែនដីយើងក្តៅខ្លាំងទឹកសមុទ្រឡើងក្តៅខ្លាំងមិនធ្លាប់មានក៏ដោយសារមួយចំណែកមកពីបាតុភូតនេះក៏ប៉ុន្តែយោងតាមទូលេខរបស់របាយការណ៍
ផែនដីយើងបានកំពុងឡើងកម្ដៅខ្លាំងស្រាប់ទៅហើយជាធម្មតាបាតុភូតអេនីញូនេះអស់ឥទ្ធិពលនៅរវាងចុងឆ្នាំ2006ក៏ប៉ុន្តែអ្វីដែលអ្នកស្រាវជ្រាវបានរកឃើញគឺថានៅ3ខែដើមឆ្នាំ2017នេះសីតុណ្ហភាពផែនដីយើងនៅតែបន្តឡើងក្តៅបន្ថែមទៀតកាយឡៃស្រាវជ្រាវសីតុណ្ហភាពសមុទ្រនិងបរិយាកាសរបស់អាមេរិកបានបង្ហាញទូរលេខថានៅខែកុម្ភៈដើមឆ្នាំ2007នេះគ្រាន់តែនៅសល់តែ1សីតុណ្ហភាពបានឡើងលើកម្រិតខ
ដែលការចេញពីផ្សែងពុលបញ្ចេញដោយរោងចក្ររឺក៏យានយន្តរបស់មនុស្សយើងនេះបានកើនឡើងកាន់តែខ្លាំងហើយបើតាមការស្មានគឺនឹងមានសន្ទុះខ្លាំងបន្ថែមទៀតសម្រាប់ឆ្នាំខាងមុខយ៉ាងណាមិញលោកដាវីតកាល់សុនអគ្គនាយកកម្មវិធីស្រាវជ្រាវអាកាសធាតុរបស់អង្គការឧតុនិយមអន្តរជាតិនេះក៏បានលើកឡើងផងដែរថាឆ្នាំ2017នេះធ្វើបើគ្មានបាតុភូតអេនីញ៉ូក៏ដោយតែសីតុណ្ហភាពផែនដីយើងនឹងឡើងក្តៅបន្ថែមទៀតអ្វីដែលជាការព្រួយ
Đáp vụ chú bà răng RFI vì phục lục thật không đầy rồi bỏ lục nè. Bót Yoga លោកហងពុធាបានខ្លាយជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅពាក់កណ្ដាលឆ្នាំ2015បន្ទាប់ពីគណៈបកចប់ឆ្នោតក្នុងសភាទាំងពីរបានសម្រេចបង្កើតគូចបោះថ្មីនិងបានជ្រើសរើសលោកជាតំណាងឯករាជ្យលោកហងពុធាបានឲ្យដឹងថាការងាររបស់លោកមានគឺជាសមាជិកគូចបោះផងហើយក៏ជាអ្នកនាំពាក្យសម្រាប់អ្នកសារព័ត៌មានផងដែរជាមួយការងារទាំងនេះហើយដែលលោកបានលើកឡើងថាគឺជាការងារចាប់បាយចាប់ទឹកពីព្រោះមិនថាពេលណានោះទេលោកត្រូវតែលើកទ
លោកមិត្តសួរបាទបាទបាទអាយដមអាចសូមសុភាពបាននៅអាយដមលោកហងពុធាគឺជាសមាជិកឯករាជ្យនៃក្រុមក្បាលម៉ាស៊ីនកោចបោដែលបានចេញពីអង្គការក្រៅរដ្ឋាភិបាលមួយដែលមានឈ្មោះថា ហើយនឹងត្រៀមយោបល់គណិតមួយចំនួនកែលម្អឬក៏ផ្ដល់មតិទៅលើអ្វីដែលជាសេចក្តីព្រៀងដែលថ្នាក់អគ្គលេខាធិការដ្ឋានបានលើកឡើងហើយយោបល់មួយចំនួនទៀតយើងមិនមានពេលវេលាច្រើនសម្រាប់ការត្រៀមនោះទេអញ្ចឹងពេលវេលាធ្វើការ8ម៉ោងក្នុងមួយថ្ងៃពិតជាតិណាស់សម្រាប់ទូនទីជាសមាជិករបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតអញ្ចឹងយើងទាមទារយកការងារនេះទៅប៉និតមើលនៅផ្ទះថែមទៀតបាទ បងសុំទូឲ្យដំទៅមែនតើដល់ហើយទៅយប់វិញច្រើនបន្តិចហើយដំព្រោះថា ក្នុងនាមជាសមាជិកកោចបោក្រៅពីធ្វើការងារធម្មតាដោយសមាជិកកោចបោដទៅទៀតលោកហងពុធាមានការងារពិសេសមួយគឺធ្វើការយ៉ាងស្មុគស្មាញជាមួយអ្នកសារព័ត៌មានហើយបានយើងចេញទៅបង្ហាញខ្លួននៅមុខសាធារណជនហើយប្រកាសជូនសាធារណជនហើយក្នុងនោះក៏មានខាងប្រព័ន្ធផ្សព្វផ្សាយដូចជាទូរទស្សន៍អ្នកកាសែតឯងនៅរងចាំជាស្រេចហើយសម្រាប់ខ្ញុំនៅពេលដែលប្រកាសសវនាការហើយនឹង
ហ្នឹងហើយសមាជិកកោះចុបបបផ្សេងទៀតលោកអញ្ជើញទៅអស់ក៏ខ្ញុំនៅតែជួបតេជាមួយនឹងអ្នកកសែតដែលនៅតែទៀមទាចាំយកចម្លើយឬក៏ពេលខ្លះនៅអង្គសម្ណការគាត់ស្ដាប់មិនច្បាស់អញ្ចឹងគាត់ទៀមទាសួរខ្ញុំបញ្ជាក់បន្ថែមទៅទៀតអញ្ចឹងខ្ញុំអាចនៅបន្ថែមពេលវេលាទៀតដែលខ្ញុំគិតថាការងារនេះពេលខ្លះគឺចាប់បាយចាប់ទឹកបាទមានការហត់នឿយបាទកោះចុបបតែងតែចាប់តាំងពីថ្នាក់សមាជិកគណៈកម្មការជាតិរហូតទៅដ
ខ្ញុំមកធ្លាប់ទៅក្នុងខេត្តព្រៃវែងស្វាយរៀងកំពង់ចាមត្បូងឃ្មុំហើយខេត្តកំពង់ឆ្នាំង អញ្ចឹងសម្រាប់ជាសមាជិកកោចបោះខ្ញុំមកពេញទូរនីតិធម្មតាដោយឡែកក្នុងនាមអ្នកនាំពាក្យខ្ញុំត្រូវតែស្ពាយការងារនាំពាក្យទៅតាមគេសួរតាណាឆ្លើយតាណឹងហើយទោះបីជាក្នុងបន្ទុកគេងបើយើងហ្នឹងក៏ត្រូវតែស្ពាយការងារយកទៅតាមដែរព្រោះតែគេខលមកហើយមានដឹងថាយើងគេងមិនគេងទេគឺថាយើងត្រូវតែឆ្លើយបាទការងារហត់នឿយហើយថែមទាំងម៉ោងសម្រាប់មិនសូវមានទៀត លោកហងពុធាដែលធ្លាប់ជាប្រធានអង្គការជំនាញការបោះឆ្នោតបានលើកឡើងថាការងារនៅកោចបោះគឺធ្ងន់ជាងប្រធានអង្គការរហូតដល់6-7ដងឯណោះជាការពិតតែមុំការងាររបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតត្រូវផ្ដោតទៅទូទាំងប្រទេសហើយផ្ដោតគ្រប់រឿងហើយគ្រប់ការយ៉ាងឡៃហើយចំណែកក្នុងនាមជានាយកអង្គការយើងផ្ដោតតែទៅលើប្រមាណជា15%នៃការងារកោចបោះទាំងមូលទេបាទអញ្ចឹងតែមុំការងារពិតជាខុសគ្នាបាទ ហើយពេលខ្លះបើសិនជាអ្នកផ្ដល់ព័ត៌មានមានភាពយឺតយ៉ាវយើងត្រូវតែតាមរកព័ត៌មាននឹងទៀតចាប់ថ្ងៃទៅថ្ងៃគឺរកពេលសម្រាប់គ្នាទេបាទសរុបទៅប្រមាណជា20ដងក្នុងមួយថ្ងៃបាទទាំងព័ត៌មានជាតិនិងអន្តរជាតិបាទចន្លោះម៉ោងទូរស័ព្ទយើងត្រូវធ្វើការងារផ្សេងផ្សេងអាចចំណាយម៉ោងទូរស័ព្ទគឺយើងត្រូវលើកទូរស័ព្ទសិនហើយបានចប់មួយ យើងត្រូវធ្វើការងារនឹងបន្តទៀតចំណុចខ្វាយក្រុមហងពុធាចាលោកហងពុធាដែលមានក្រុមងារអាចដំនាពេលបច្ចុប្បន្ននេះគឺជាកូនអ្នកស្រុកកំពង់ធំនៅក្នុងក្រុងគ្រួសារមួយដែលមានឪពុកជាគ្រូបង្រៀនលោកហងពុធាបានកើតឆ្នាំ1965ហើយបច្ចុប្បន្នលោកមានកូនចំនួន2រូបដែលទើបតែមានអាយុ4ឆ្នាំនិង8ឆ្នាំតែប៉ុណ្ណោះ ការពីនៅវ័យកុមារភាពលោកហងពុធាមានក្តីស្រមៃចង់ក្លាយទៅជាគ្រូពេទ្យប៉ុន្តែលោកមិនបានរៀនដោយអ្វីដែលខ្លួនប្រាថ្នានោះឡើយហើយក្រោយមកលោកហងពុធាបានជាបានបញ្ចប់ថ្នាក់បណ្ឌិតវិទ្យាសាស្ត្រនយោបាយពីប្រទេសរុស្ស៊ីទៅវិញក្រោយមកលោកបានប្រឡូកចូលក្នុងសង្គមស៊ីវិលនិងបានក្លាយទៅជាប្រធានអង្គការនិព្វិតដែលខ្លំមើលការបោះឆ្នោតនៅកម្ពុជា គូបញ្ជាក់ផងដែលថាក្រោយចំនួននយោបាយរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងការពីអាណត្តិ5ឆ្នាំ2013ស្ដីអំពីការបន្ទុកចិត្តទៅលើកោចបោគណៈបកទាំងពីរក៏បានប្រកាសបង្កើតកោចបោថ្មីពេលនោះហើយដែលលោកហងពុធាត្រូវបានជ្រើសរើសជាសមាជិកទី9និងជាអ្នកនាំពាក្យនៅក្នុងជីវិតជាងពីឆ្នាំលោកហងពុធាមានទាំងរឿងសុបាយផងនិងរឿងមិនសុបាយផង លំបាកនៅពេលដែលឆ្លើយជាមួយសំណួរអ្នកព័ត៌មានដែលមានឧបាយកលខ្ញុំសូមមិននិយាយចំទេប៉ុន្តែលំបាកត្រង់ដែលថាអត់មានចេតនាល្អសំណួរចង់ឲ្យសួរទម្លាក់ទៅរកអ្វីដែលគាត់ចង់ឲ្យឆ្លើយបានន័យថាអ្នកព័ត៌មានទៅជាគៀងឲ្យអ្នកឆ្លើយនេះឆ្លើយតាមអ្វីដែលចិត្តខ្លួនចង់អានោះហើយដែលជាការលំបាកពីព្រោះការឆ្លើយការ ការឆ្លើយពីអ្នក face to face នឹងវាជារឿងមួយប៉ុន្តែការឆ្លើយយកទៅផ្សព្វផ្សាយដើម្បីសាធារណជនស្ដាប់ទាំងអស់អានឹងអាចជារឿងមួយទៀតដែលយើងត្រូវតែមានការប្រយ័ត្នប្រយែងក្នុងការឆ្លើយហើយខ្ញុំក្នុងនាមជាសមាជិកកោចបោខ្ញុំត្រូវតែឆ្លើយក្នុងនាមជាស្ថាប័នអព្យាក្រឹតអញ្ចឹងអ្នកព័ត៌មានខ្លះក៏លោកទាញឲ្យខ្ញុំឆ្លើយទៅជាមានភាពលំអៀង ទៅរកខាងណាមួយនេះហើយដែលជាការលំបាកមួយប៉ុន្តែសម្រាប់ខ្ញុំមានបទពិសោធន៍ហើយទៅលើបញ្ហានេះបាទសមាជិកជាងគេនៅពេលដែលការចុះឈ្មោះបោះឆ្នោតនឹងបានទទួល 81.38% ទីកិច្ចពាក់ព័ន្ធទាំងអស់ប្រកាសថាទទួលយកបានទទួលយកបានបាទទោះបីជាមានការស្មុគស្មាញជាមួយអ្នកសារព័ត៌មាននិងភាពស្មុគស្មាញចំពោះការងារក៏ដោយលោកហងពុធាមានចំណុចពិសេសមួយគឺការសមាធិដែលបានជួយសម្រួលអារម្មណ៍របស់លោកនៅក្នុងការគ្រប់គ្រងការងារនិងធ្វើការងារបានយ៉ាងល្អជាមួយអ្នកសារព័ត៌មានអ្វីដែលខ្ញុំមើលឃើញចំណុចការរបស់កោចបោបច្ចុប្បន្នគឺគ្រប់គ្រងស្ថានភាពបានអញ្ចឹងក្នុងនាមជាសមាជិក
ខ្ញុំក៏ត្រូវតែចេះបែងចែកខ្លួនយកពេលសម្រាប់បន្តិចបន្តួចធ្វើសមាធិដើម្បីសំចៃនៅពេលវេលាសម្រាប់របស់ខ្លួនហើយពាក់ព័ន្ធនឹងការងារខាងមុខទៀតជាការពិតគឺកាន់តែរវល់ទៅមិនអាចមានពេលណាដកលាបានទេអញ្ចឹងការត្រៀមរៀបចំខ្លួនឲ្យបានល្អយល់ ពេលយល់កលក្ខណៈនោះគឺជាបញ្ញាសំខាន់ដែលខ្ញុំយល់ថាសមាជិកគណៈកម្មការជ្រៀបចំការបោះឆ្នោតអ្នកត្រូវតែយល់ឲ្យបានច្បាស់ដើម្បីគ្រប់គ្រងស្ថានការណ៍បានបើមិនចឹងទេมันអាចគ្រប់គ្រងស្ថានការណ៍បំពេញតួនាទីនឹងបានទេបាទយ៉ាងណាក៏ដោយលោកហងពុធាដែលជាសមាជិកកោជបនឹងជាអ្នកនាំពាក្យមានអំណាចសម្រាប់ស្ថាប័នឯករាជ្យមួយនេះបានអះអាងថា ខ្លួនមិនប្រាថ្នាចង់ត្រឡប់ទៅធ្វើជាអង្គការសង្គមស៊ីវិលវិញទេអ្វីដែលលោកចង់គឺជាសាស្ត្រាចារ្យបន្តពីចោះបណ្ណាតជាសមាជិកកោជបគឺខ្ញុំបានត្រៀមខ្លួនទៅលើបញ្ញាពីចំណុចបាទទី1ប៉ះសិនបាបញ្ញាកានៃការបោះឆ្នោតទាមទារឲ្យខ្ញុំបន្តទុនទីក្នុងនាមជាមន្ត្រីរៀបចំការបោះឆ្នោតខ្ញុំអាចនឹងបន្តទី2បើសិនជា សង្គមមិនត្រូវការខ្ញុំទេខ្ញុំត្រូវតែរៀបចំបញ្ញាជីវភាពដោយខ្លួនឯងគឺទៅបង្រៀននៅតាមសកលវិទ្យាល័យដើម្បីបានប្រាក់កម្រៃបាទការធ្វើសាស្ត្រាចារ្យនេះខ្ញុំគិតថាខ្ញុំនឹងចែករំលែកបទពិសោធន៍ឲ្យបានច្រើនដល់សិស្សនិស្សិតទាំងឡាយពីព្រោះមកទល់ពេលនេះខ្ញុំក៏ឆ្លងកាត់នៅបទពិសោធន៍ជាច្រើនបាទតាំងពីសម័យប៉ុលពតរហូតដល់សម័យបច្ចុប្បន្ន ការធ្វើដំណើរទៅក្រៅប្រទេសការរៀនសូត្រនៅក្រៅប្រទេសអញ្ចឹងខ្ញុំគិតថាតម្លៃនៃបទពិសោធន៍នេះពិតជាជួយអាចជួយបានដល់និស្សិតនិងអ្នកស្រាវជ្រាវមួយចំនួនដើម្បីមានលទ្ធភាពពង្រីកនៅចំណេះដឹងរបស់ខ្លួនហើយចំណេះដឹងនេះក៏នឹងផ្ដល់ជាប្រយោជន៍សម្រាប់សង្គមកម្ពុជាតាមវិស័យបរិយាកាសអន្តរជាតិ FC នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុ
ារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា